mà số bàiដែលល្អបំផុតដើម្បីបញ្ជាពីភាពអស់សង្ឃឹមគឺត្រូវតែក្រោកឡើងនិងធ្វើសកម្មភាពចំពោះទី2ការនិយាយល្អទាមទារការស្ដាប់ល្អការស្ដាប់មិនមែនជាជំនាញឡើយវាគឺជាវិន័យមុនពេលដែលអ្នកអាចក្លាយជាអ្នកនិយាយដែលមានប្រសិទ្ធភាពម្នាក់បានអ្នកត្រូវតែរៀនធ្វើជាអ្នកស្ដាប់និងធ្វើជាអ្នកសង្កេតមើលអ្វីៗដែលស្ថិតនៅជុំវិញខ្លួនអ្នកនិងទស្សនិកជនរបស់អ្នកផងដែរតាមរយៈការស្ដាប់របស់អ្នកដទៃនិងខ្លួនអ្នកផ្ទាល់អ្នកពិតជាអាចបង្កើតនូវសង្ឃកថាដ៏ល្អមួយលើកឡើងមកបានគេច្រើនតែនិយាយថានៅខណៈដែលមនុស្សណាម្នាក់កំពុងតែនិយាយអ្វីមួយមនុស្សម្នាក់នោះមិនអាចរៀនសូត្រអ្វីថ្មីៗបានទេការលើកឡើងបែបនេះហាក់មិនទាន់ត្រឹមត្រូវទាំងស្រុងឡើយនៅពេលដែលយើងសំដៅទៅលើការនិយាយជាសាធារណៈព្រោះថាតាមពិតទៅសិលវិធីនៅក្នុងការនិយាយនឹងកាន់តែមានប្រសិទ្ធភាពនៅពេលដែលអ្នកអនុវត្តការនិយាយរបស់អ្នកឲ្យកាន់តែជាប់ជាប្រចាំតាមចំណុចនេះមានន័យថានៅកំឡុងពេលដែលអ្នកនិយាយអ្នកនឹងបានរៀនសូត្រអ្វីថ្មីបន្ថែមទៀតថ្មីត្បិតតែការនិយាយកាន់តែច្រើននឹងផ្ដល់មកនៅមេរៀនថ្មីក៏ជាច្រើនក៏មែនពិតវិធីសាស្ត្រដែលអាចផ្ដល់មកឲ្យអ្នកនៅចំណេះដឹងកាន់តែច្រើននិងរឹតតែមានប្រសិទ្ធភាពជាងការនិយាយទៅទៀតនោះគឺតាមរយៈការស្ដាប់នៅទីនេះអាចប្រព្រឹត្តទៅបានជាច្រើនទម្រង់អ្នកអាចនឹងស្ដាប់បុគ្គលណាម្នាក់ដែលនិយាយបានយ៉ាងល្អដើម្បីយកជាគំរូតាមហើយអ្នកក៏អាចនឹងស្ដាប់នរណាម្នាក់ដែលនិយាយមិនសូវល្អដើម្បីសិក្សាពីចំណេះអវិជ្ជមានរបស់មនុស្សម្នាក់នោះយកមកទុកជាមេរៀនសម្រាប់អភិវឌ្ឍសិលវិធីនៃការនិយាយរបស់ខ្លួនឲ្យបានកាន់តែល្អប្រសើរពេលខ្លះអ្នកក៏ប្រហែលជាត្រូវស្ដាប់ការនិយាយរបស់ខ្លួនឯងផងដែរដោយសន្និដ្ឋានអ្នកគឺជាទស្សនិកជនរបស់ខ្លួនអ្នកផ្ទាល់ដូច្នេះតើអ្នកយកអារម្មណ៍ឬវាតម្លៃយ៉ាងណាចំពោះការនិយាយរបស់ខ្លួនឯងចំពោះមួយនេះនឹងបង្រៀនអ្នកអំពីរបៀបនៃការស្ដាប់តាមរយៈការបង្ហាញអ្នកឲ្យបានឃើញនៅឧបសគ្គឬចំណុចខ្សោយមួយចំនួនដែលបានរារាំងអ្នកមិនឲ្យទទួលលទ្ធផលល្អនៅក្នុងការនិយាយអ្នកនឹងបានរៀនសូត្រចំណុចនេះដោយការយកចិត្តទុកដាក់នឹងអ្នកដទៃនៅខណៈពេលដែលពួកគេកំពុងនិយាយមិនថាលោកគ្រូអ្នកគ្រូដែលកំពុងបង្រៀនឬការស្ដាប់សង្ឃកថានយោបាយតាមកញ្ចក់ទូរទស្សន៍នោះឡើយដែលអ្នកអាចកត់សម្គាល់នៅវិធីសាស្ត្រនៃការនិយាយនិងខ្លឹមសារដែលពួកគេបានលើកមកបង្ហាញព្រមទាំងកម្រិតនៃការយកចិត្តទុកដាក់ស្ដាប់របស់អ្នកចំពោះការនិយាយរបស់ពួកគេផងដែរបន្ទាប់មកអ្នកអាចយកព័ត៌មានដែលអ្នកទទួលបានពីការស្ដាប់ពួកគេទុកជាគំនិតសម្រាប់រៀបចំគម្រោងក្នុងការនិយាយរបស់អ្នកឲ្យបានល្អព្រោះព័ត៌មានទាំងនោះអាចបង្ហាញអ្នកឲ្យដឹងត្រួសរួចមកហើយថាទស្សនិកជនទូទៅចង់បានអ្វីនិងអ្វីដែលអ្នកអាចចូលចិត្តនិងអ្វីដែលអ្នកអាចធ្វើបានដើម្បីទាក់ទាញការចាប់អារម្មណ៍ពីមនុស្សម្នាក់